ជំរាបសួរទៅទេសនិកជនជាទីគោរពនិងជាទីមេត្រីវិញមកជួបលោកអ្នកតាមពេលវេលានៅម៉ោង10ខ្នងកម្មវិធីហំមីព័ត៌មានបាទសូមស្វាគមន៍ប្រិមិត្តយើងវិលមកជួបគ្នានៅគូទី2បាទសម្រាប់គូទី2នេះគឺចាប់ផ្ដើមពីម៉ោង8តទៅហើយបាទរហូតដល់ម៉ោង10បាទអញ្ចឹងទេខ្ញុំត្រូវតែជ្រើសរើសរឿងណាដែលទូទាស់និកជនកំពុងតែចង់បានចង់ដឹងហើយចង់ទស្សនាបាទសម្រាប់ថ្ងៃនេះខ្ញុំត្រូវលើកយកនៅ រឿងរ៉ាវតាក់ទងនឹងរឿងកម្មកកសេនត្រីដែលបានចូលធ្វើការវិញពូកម្មសើមិញបែកញើសជោគដែរខ្ញុំទៅយកព័ត៌មាននៅទីនោះបាទឥឡូវនេះនៅទីក្រុងភ្នំពេញសម្រាប់ចាប់ផ្ដើមមកយកវិញហើយប៉ុន្តែគាត់ថាយកមិនទាន់អស់ទេដោយសារតែគោរយៈពេល3ថ្ងៃកន្លងមកហើយទឹមនឹងដោះស្រាយម្សិលមិញបានបញ្ចប់នៅចន្លោះម៉ោង1រសៀលទៅហើយ បាទកាលពីម្សិលមិញនេះនៅវេលាម៉ោង11:30នាទីខ្ញុំក្រោយពេលបញ្ចប់នៅព័ត៌មានផ្សាយផ្ទាល់ពីស្ថានីយ៍ទៅខ្ញុំក៏បានទៅយកព័ត៌មាននៅកន្លែងអ្នកតវ៉ារបស់កម្មកសេនត្រីដែលធ្វើការតវ៉ារយៈពេល3ថ្ងៃកន្លងមក បាទប៉ុន្តែនៅពេលដែលខ្ញុំទៅដល់ទីនោះខ្ញុំអត់នឹកគិតថាបងប្អូនកម្មកសេនត្រីលីពួយរត់មករខ្ញុំព្រៀតបាទដោយសារតែពេលនោះគាត់ថាខ្ញុំជាអ្នកភាសាព័ត៌មានប៉ុន្តែគាត់ថាចង់ឲ្យខ្ញុំធ្វើជាអាជ្ញាកណ្ដាលហើយខ្ញុំក៏បានប្រាប់ទៅវិញថា តែលោកថាខ្ញុំមកទីនេះធ្វើជាអ្នកដោះស្រាយឬធ្វើជាអ្នកអាជ្ញាធរអត់ទេណាកុំច្រឡំប៉ុន្តែដោយសារតែទីមួយខាងក្រមអ្នកតវ៉ាខាងបងប្អូនសេនត្រីយើងនេះគាត់ឃើញមុខខ្ញុំចាប់ទាញខ្ញុំទៅលោកទីធ្វើអាជ្ញាកណ្ដាលអញ្ចឹងម្សិលមិញនេះគឺខាងសាលាក្រុង លោកខួងសេងអភិបាលរងបានជើញទៅធ្វើការដោះស្រាយដើម្បីសម្របសម្រួលហើយនិងអភិបាលខណ្ឌរងរបស់ខណ្ឌនគររួមជាមួយនឹងមន្ត្រីសាលាក្រុងមួយចំនួនហើយនោះក្នុងនោះក៏មានខាងបុគ្គលិកសេនត្រីផងដែរដែលនៅក្នុងនោះខាងផ្នែករដ្ឋវិធូ បាទអញ្ចឹងនៅពេលនោះនេះដែលខ្ញុំកំពុងតែឈរហ្នឹងគឺគាត់ចង់ឲ្យខ្ញុំយកដំណោះស្រាយដែលសាលាក្រុងបានជួបប្រជុំតាំងពីថ្ងៃម្សិលមិញហ្នឹងដែលជួបតាំងពីវេលាម៉ោង2រហូតដល់ម៉ោង7យប់បាទអញ្ចឹងដំណោះស្រាយហ្នឹងគឺមានប្រដោះបានបួនចំណុចហើយប៉ុន្តែនៅប្រមាណចំណុចទៀតដែលមិនទាន់ដោះស្រាយអញ្ចឹង ខាងសាលាក្រុងបានបញ្ជូននៅតំណាងរបស់ខាងក្រុងមានលោកខួងស្រេងអភិបាលរងក្រុងបានមកដល់កន្លែងគោលដៅនឹងបាទដើម្បីធ្វើការដោះស្រាយបន្តបញ្ចប់បញ្ហាពេលនោះមានការតានតឹងគ្នាដំបូងបាទដោយសារតែខាងអាជ្ញាធរបានបញ្ជូនកងកម្លាំងសម្រាប់ធ្វើការទប់ទល់កន្លងថាមានអំពើហិង្សានៅក្នុងការផ្ទុះបាតកម្មណាមួយនៅកន្លែងទុករថយន្តដឹកសម្រាមនឹង បាទអញ្ចឹងដល់ពេលសមត្ថកិច្ចទៅចរចានោះមិនត្រូវសោះនៅតែទៅជែកគ្នាប៉ុន្តែក្រោយពេលដែលខ្ញុំទៅក្នុងឋានៈខ្ញុំជាអ្នកសារព័ត៌មានទេអត់មានក្នុងក្រុមច្រឡំតែឯងក្នុងឋានៈជាអ្នកទៅរកដោះស្រាយទៅអ្នកសម្របសម្រួលអីណាមួយមិនមានទេប៉ុន្តែពេលដែលខ្ញុំទៅដល់ត្រាប់តែខាងក្រុមអ្នកតវ៉ាកម្មកសេនត្រីនេះគាត់បានបរមខ្ញុំចិត្តរួចហើយគាត់ទាញណៃខ្ញុំទៅដើម្បីឲ្យខ្ញុំជួយសម្របសម្រួលបញ្ចប់បញ្
rong krong ba dam bai chong dang tha ta dam noh srai dal na hai hai puok ke neu tiem ti ai khla kai pe dai khnyom ban meul lak khan che chran dai la trou ban doh srai ka long mo roi hai ai lou ni ta ta khang krong chong ban ai ba hai khang kamako chong ban ai nchang ma sao mai ni khang sala krong quạt thở cả tại mùi cốt thở bờ sân chỉ đồng nọ sai đó họ bàn tế mình toàn chọc tế ở lâu bằng phố nơi bật to to và chó phần tế khang sẽ là con sông dục lán đặc sầm làm chỉnh tụ bay bằng phố cam mà con nâng mình ba tàu tàu đất cả đói mình ban tàu cao cả đói phần tế khang con thả tim tía đại khát cùng ói riêng tụt mình ói dục lán đặc sầm làm đường chỉnh và hơi khang sẽ là con nâng trâu chưa rư nâu chi vô pô sẵn cát đam bay cao sầm ràng phải buộc ra nhạc phân hông bình chập đam đã bật mặt hỏi mà đọc bây giờ thì chế vô mình trâu sao
បាទអត់ត្រូវគឺនៅតែបិទចឹងអានេះរបងនេះរបងនោះក៏ខាងក្រុមកម្មការសេនត្រីយើងនេះគឺគាត់អត់ឲ្យចេញទេថាឡាននោះគឺដាច់ខាតនៅនឹងសិនដល់រាប់ណាមិនទាន់ដោះស្រាយចេញទេមិនអាចឲ្យឡានដឹកសម្រាមនេះចេញទេបាទអញ្ចឹងដំណោះស្រាយគឺអត់ទាន់ចេញទេម្សិលមិញរហូតដល់ម៉ោង 1ពេលដែលខ្ញុំបានទៅយកព័ត៌មាននៅទីនោះបានកម្មករនឹងសុំឲ្យខ្ញុំធ្វើជាអាជ្ញាកណ្ដាលក្នុងនាមអ្នកសារព័ត៌មានទេខ្ញុំទៅយកព័ត៌មានទេអញ្ចឹងរឿងចុងក្រោយនឹងគឺចាប់ត្រង់ថាកម្មករទទួលយកនៅសំណើបើទោះបីមិនទាន់បានដូចបំណងដែលពួកគេទាមទារក៏ដោយបានន័យថាកន្លងមកគេទាមទារសុំឲ្យមានប្រាក់ខែពីពួកគេមានចំណេញខុសៗគ្នា កម្មករនឹងវាមានខ្លះអ្នកបោសផ្សេងទៅអ្នកអូសពេយប់អ្នកបោសអ្នកបើកក្រុមជាងអីចឹងទៅអញ្ចឹងប្រាក់ខែអត់ត្រូវអត់ដូចគ្នាទេអញ្ចឹងចំណុចចុងក្រោយគឺខាងក្រុមហ៊ុនសម្រេចចុងក្រោយនេះគឺថាជាប្រាក់ខែគោលប្រាក់ខែគោលរបស់បងប្អូនកម្មករសេនត្រីទាំងប្រមាណនឹងប្រាក់ខែគោលគាត់ប្រមាណគឺត្រូវបន្ថែមពីលើនឹង ចំនួន 20 ដុល្លារផ្សេងទៀតបានន័យថា 8000 ថែមទៀតពីលើក្នុងលើប្រាក់ខែគោលអញ្ចឹងឥឡូវនេះប្រាក់ខែពួកគេជាមធ្យមជាប្រាក់ខែគោលនឹងគឺមានកន្លងមកពួកគេធ្លាប់តែបានត្រឹម 70 60 អីហ្នឹងគឺឥឡូវបានឡើងដល់90 ដុល្លារជាគោលបាទប្រាក់ខែតិចបំផុត 90 ដុល្លារឡើងទៅមាន 90 ដុល្លារមាន 100 មាន 115 ដុល្លារមាន 125 មាន 140 បាទហើយនឹងមានក្រុមជំនាញផ្សេងៗប្រធានផ្សេងទៀតមាន 200 ដុល្លារហើយក្នុងចំណោមពួកគេទាំងអស់នោះគឺបានទៀមទាថាឥឡូវសូមឲ្យប៉ុណ្ណឹងក៏ទទួលយកបានដែរប៉ុន្តែសូមឲ្យក្រុមហ៊ុនមេត្តាអាណិតអាសូរសម្រាប់ក្រុមកម្មករបោះសម្រាមរាល់ថ្ងៃផងពួកពិបាកណាស់វេទនាណាស់ ហើយសប្តាហ៍ថ្ងៃនេះគឺទាំងយប់ទាំងថ្ងៃនៅតែជាមួយសម្រាមទេដេកនៅតែជាមួយសម្រាមទេអញ្ចឹងសូមឲ្យគិតពីជីវិតថ្លៃថ្នូររបស់កម្មករផងហើយសូមឲ្យថាមួយខែមួយឆ្នាំឬក៏ពីរឆ្នាំអាចគិតថាតើអាចតម្លើងប្រាក់ខែរបស់គាត់នឹងអាចឲ្យសមរម្យជាងនេះថែមទៀតបានទេ បាទនេះដែលបំណងរបស់ក្រុមបងប្អូនដែលសុខចិត្តគាត់ថាអង្គុយហើយរួចហើយពេលនេះគាត់សុខចិត្តថាសុខចិត្តទៀមទាតាមអ្វីដែលគាត់ចង់បាននោះទោះបីថាអត់ដល់គោលដៅក៏ដោយប៉ុន្តែឥឡូវគាត់សុខចិត្តថាយកសិនបាទយកសិនហើយសម្រាប់ចូលធ្វើការសម្រាប់នេះឡានចាប់ដើមចេញនៅវេលាម៉ោង 2 ដល់ហើយចេញចាប់ដើមចេញទៅដឹកសម្រាម បានអញ្ចឹងថ្ងៃនេះក៏គាត់ចាប់បានធ្វើការងារនឹងពេញលេងទៅហើយដូចលក្ខខណ្ឌដើមនឹងហើយគាត់ក្រុមកម្មករសេនត្រីទាំងអស់នឹងគឺគាត់ថាសុំឲ្យខ្ញុំនឹងជួយធ្វើជាសាក្សីហើយមើលតាមដានមើលថាក្រែងលូថាខាងក្រុមហ៊ុននឹងអាជ្ញាធរសន្យាឲ្យគាត់ប៉ុណ្ណឹងហើយសត្វទៅដល់ខែអត់ឃើញប្រាក់ដែលកម្រៃដែលសន្យានឹងបានខ្លាចសន្យាខ្យល់បាទ ហើយអញ្ចឹងហើយគាត់ថាសូមឲ្យជួយតាមដានខ្ញុំផងពួកខ្ញុំជាកម្មករសំណកម្មករប្រមូលសំរាមអញ្ចឹងខ្លាចលូគេថាឲ្យតែបញ្ចប់តែត្រឹមហ្នឹងទៅសាប់តែដល់ពេលចុងក្រោយបែរជាគេបោះបង់ចោលបញ្ហាវានៅតែដដែលបាទនេះដែលពួកគេចង់បានអញ្ចឹងអរគុណណាស់ចំពោះបងប្អូនកម្មករ សេនត្រីទាំងអស់ដែលបានចូលធ្វើការងារវិញហើយក៏បងប្អូនកម្មករទាំងអស់នឹងគឺបានសំណូមពរតាមរយៈខ្ញុំនឹងថាអញ្ចឹងថាសូមឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញទាំងអស់ដើម្បីកុំឲ្យពិបាកនៅពួកខ្លួននឹងដើរប្រមូលសម្រាមរប៉ាត់រប៉ាយដែលមិនមានសណ្ដាប់ធ្នាប់អញ្ចឹងសូមឲ្យតាមបណ្ដាផ្ទះទាំងអស់នៅក្នុងទីក្រុងភ្នំពេញមេត្តាដាក់សម្រាមមួយកន្លែងមួយដុំកុំឲ្យចោលរប៉ាត់រប៉ាយពាសវាលពាស
ហើយគឺការប្រមូលសម្រាមដាក់ឲ្យមានសណ្ដាប់ធ្នាប់សំណុកក្រាន់ឡានទៅគឺបើសិនជាវិចខ្ចប់ឲ្យល្អគឺសំណុកខាងក្រុមកម្មករនឹងគឺគាត់ទៅយកដាក់ចូលតែម្ដង បាទនេះគឺការសំណូមពរហើយពួកខ្លួននឹងក៏បានលើកឡើងដែរថាគួរណាស់តែអញ្ញាធិអាណត្តិ
ចំពោះបងប្អូនកម្មករប្រមូលសំរាមទាំងអស់ព្រោះពិបាកណាស់ហើយកុំធ្វើបាបពួកគាត់អីពីព្រោះកន្លងមកនេះទាំងការស៊ីទាំងបញ្ហាសុខភាពបាទទាំងបញ្ហាឯកិច្ចការផ្សេងៗដែលត្រូវងើបពីយប់ បាទអ្នកខ្លះមានវេនថ្ងៃអញ្ចឹងទេគួរណាស់តែអាណិតអាសូរចំពោះពួកខ្លួនផងពិបាកមែនតែនអញ្ចឹងបើសិនជាលទ្ធភាពនៅពេលខាងមុខអាចដំឡើងប្រាក់បៀវត្សឲ្យគាត់បានសមរម្យគឺជាការប្រសើរបំផុតបាទហើយក៏មានទូតទេសនិកជនជាច្រើនមានទាំងប្រជាពលរដ្ឋសាមញ្ញធម្មតាក៏ដូចជាមានមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាល ខ្លះក៏បានផ្ដល់ជាយោបល់មកខ្ញុំដែរថាជាការពិតហើយគួរណាស់តែអាណិតគ្នាហើយនឹងរកវិធីយ៉ាងណាថាតើអាចដំឡើងប្រាក់ខែគ្នាជួយក្រុមហ៊ុនសេនត្រីខ្លះទៅឧទាហរណ៍ថាឥឡូវក្រុមហ៊ុនសេនត្រីក៏ថាប្រមូលសំរាមមិនសូវបានចំណេញអីចឹងទៅបាទហើយអញ្ចឹងខាងក្រុងអាចជួយកម្រិតណាដើម្បីលើកស្ទួយសម្រាប់អ្នកធ្វើការបោះសម្អាតអនាម័យនៅក្នុងទីក្រុងភ្នំពេញនេះ បាទអញ្ចឹងក៏តើមានការជួយលើកស្ទួយអញ្ចឹងដែរហើយបើទោះបីថាឥឡូវខាងតំណាងក្រុមហ៊ុនសេនត្រីគាត់អូនតែថាវាខាតវាមិនបានសមមូលជាមួយនឹងចំណូលដើម្បីជាមួយនឹងប្រាក់ខែណាហើយខាងប្រជាពលរដ្ឋឯណេះវិញគឺគាត់បានលើកឡើងខ្លះថាគាត់ខ្លះបង់1ដុល្លារខ្លះគាត់បង់3ដុល្លារខ្លះទៀតគាត់បង់5ដុល្លារ បាទហើយកន្លែងក្រុមហ៊ុនធំៗឡាទៀតមានកៅសិបដុល្លារវាមានអីចឹងទៅបាទកម្រៃខុសៗគ្នាបាទប៉ុន្តែយ៉ាងណាក៏ដោយដំណោះស្រាយទាំងអស់នេះយើងចង់បាននៅចំណុចកណ្ដាលមួយដែលអាចទទួលបានទាំងកម្មករប្រមូលសំរាមទាំងតំណាងក្រុមហ៊ុនក៏អាចទទួលយកបានហើយនឹងអាជ្ញាធរក៏អាចទទួលយកបានបាទហើយកាលពីម្សិលមិញនេះក៏មានក្រុមអ្នក សាព័ត៌មានខ្លះបែរជាឃើញខ្ញុំទៅយកព័ត៌មានដែរគាត់មកសុភាខ្ញុំបាទគាត់មកសុភាខ្ញុំហើយខ្ញុំថាខ្ញុំនិយាយបានប៉ុន្តែកុំច្រឡំថាខ្ញុំទៅនេះក្នុងឋានៈមួយជាអាជ្ញាធរដោះស្រាយមែនទេណាខ្ញុំមកយកព័ត៌មានដែរណាបាទហើយលោកវិធីមានអារម្មណ៍យ៉ាងម៉េចដែរចំពោះការតវ៉ាហាមានអារម្មណ៍អ្មេចឥឡូវខ្ញុំមកសុភាកម្មករដែរហ្នឹង មានអារម្មណ៍ចង់សុភាគេបាទអញ្ចឹងបានជាខ្ញុំបានលើកឡើងព្រោះមានគេបង្ហោះក្នុង Facebook ឯដែរព្រោះវាច្រើនក្នុងណានេះខ្ញុំមិនដឹងដែរបាទអញ្ចឹងបើកម្មកតាទាញកអាវខ្ញុំទៅឲ្យធ្វើជាអាជ្ញាកណ្ដាលជួយដោះស្រាយហើយនេះខាងតំណាងក្រុមហ៊ុនបាទហើយគាត់មកពោះដើម្បីបញ្ជាក់អំពីបញ្ហាប្រាក់ខែព្រោះបញ្ហាប្រាក់ខែខ្លះបងប្អូនកម្មកតាគាត់អត់ទាន់យល់ អញ្ចឹងខ្ញុំមើលតារាងរបស់ខាងក្រុងឲ្យមកខ្ញុំត្រូវតែបញ្ជាក់ខាងតំណាងក្រុមហ៊ុនតើតម្លៃនេះប្រាក់ប៉ុណ្ណេះដែលត្រូវថែមប៉ុណ្ណេះត្រូវបញ្ជាក់គាត់ឲ្យច្បាស់ព្រោះពេលខ្លះនៅពេលដែលខ្ញុំនិយាយទៅខាងកម្មករខ្លះអត់ទាន់យល់ដល់ពេលចាប់ដល់អញ្ចឹងអូអញ្ចឹងអីយ៉ាអញ្ចឹងម្សិលមិញហ្នឹងគឺ បានបញ្ចប់ប៉ុន្តែអត់បានទៅកោបសំរាមទេដោយសារថាអស់កម្លាំងបីថ្ងៃហើយតវ៉ាបាទអញ្ចឹងគាត់សុំថាយល់ឡានក៏យល់ទៅប៉ុន្តែសុំឲ្យខាងក្រុងយករកអ្នកកោបសំរាមណាមួយកោបបានគឺថ្ងៃម្សិលមិញហ្នឹងគឺកោបសិនទៅថ្ងៃនេះគឺគាត់ធ្វើពេញយប់មិញហ្នឹងគឺធ្វើពេញថ្ងៃពេញជើងតែម្ដងប៉ុន្តែយើងជឿជាក់ថាការប្រមូលសំរាមយប់មើលទឹមចាប់ដើមយប់មិញនេះគឺមិនទាន់អស់ទេដោយសារតែ3ថ្ងៃទៅដល់ថ្ងៃទទួលទាន
ba hay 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 chơi bao bay thế ngày tới ba đâu bao màn tàu ba chân tàu cá bao mồi hay ngày nay cứ pin bật tốt cái kia thua cá nghe và ní còn tại trong bị chạm vận năng hay đường rau từng on hết bàn bị chọc tàu hay hay còn ở miền cá vô chợ làm ta về đây nhom tàu nút tàu chia thua chia tu nên ti em sẽ nhỏ đi tàu vô bờ miền sột sát mà không bữa tay thứ mấy bờ chia bờ đoạt hay nâng cầm nè to và quạt pin chất quạt châu chất hòn mi hỏi quạt nhom tàu thứ ca nghe nâng đầm bay ta lúc thì chỉ nè đăng lư phong na đăng lư phong một lại kia ao lẹ khăn
tăng ở nông mốt đào bê tì bằng phốt đòn chọc bụi khi nhóm dụng phốm chọc hỏi đào bê là tập hòa đại khái nơi tận đại là và gọt chọn bàn phần năng chẳng khi nhóm của bàn xoắn ra mới gọt thảo ấy tế khi nhóm chăm bầm miên ca ấy đòi bò miên ở khi nhóm nâng lược rừng ra đập bò bồn miên công vó đầm bây ở thân nặng được nông phần lược bàn chiếp chế bò miên phua cả lo mốt khi nhóm ọt đăng tha bò bồn trao bàn kì cắt lôi tẹo tông nâng rương xâm liệt bòm bẹ nâng cắt lôi bạc khai rứ có miên lây sốc của phiếp ấy trăm tàu thế bởi phô cả lây nhờ xâm ra cả lây nhờ công hôn xe tí cứ tiêm tiên đại khá đấy bánh hà bẹt bạch chạm cả nâng tuyên nô bộ phụ khí ai bạc bò nâng bánh hà sốc của phiếp bà nê chỉ cả dọc chất tục đạm môi xâm rạp ở nhà thó krong đồng bây công oi khí miên bánh hà chân to tà tiên bà nê chỉ bò rà miên chung bình nâng cả to ba rà bò krom hôn xe krom cam bò krom hôn xe tí dạp bây tháng ngày ấy là nít tập bàn mình chọc tập hơi và cả vì mà sao mấy nơi vì liên mong mùi rồi xìl và đây là nít dương xong mình chọc rương nâng bằng nắng hơi dương nghĩa từ mưu thằng bánh hà xong thì sốc nâng cả đằng này cực nặng trái tròi nào quýnh hạt táo miền ấy cả lãng cao tùy dụng mạnh mà chà cứ cho tới cả đằng này cực nặng trái tròi đã cả lãng nơi vì liên mong bốn nâng phai phẩm nhật tì tiếp lưu cho tháng ngày tì bà mùi công phẹn ní cứ ở miền bờ rạch mà nẹt nắng ban sập nên nâng cả lạnh cận hết nâng pin nẹt phen tiệt rong rồi bột ngôn cả nãy đại chi mà tôi lươn pe kịch mình toán của chúa tự bọc nâng cua rồi dồn dĩ đốt bàn đà lại đuốc bọc nâng một cô phơi một phơi phơi chà hạt cá này cứ cạn láng nơi trăng chấm nốt tập phạt để hói mà hai vị thầy phải hạ bỏ rồi phí cái phơi nốt brit phần cá tật lá khăn phèn phộc chôn rong cua bật bong chỉ vất nơi cả lạnh cận hết chia nè ở bảo mật tô mình chung mua thả và phép pro ở chung một phê pram chân nắm một rộ bó cà mà có rung chạy nơi phần cắt phân bình thamay khăn phèn phốc đài phân nơi bà tèa chua phần cắt tu phần cái khăn rô phê kèo hai phần cầm nát cư nơi khai phần bông chạm phần mặt tất cách bà chạm cột đá nơi chung nơi cắt hạt khăn lơ bà nơi đăng tha môn bê đã cắt hạt chân rộng rô chì mật tô phê mở rơi mà phê pram bò khám áo miên ở khía nóng bày nè ta mà hai vị thấy phá hạ bò rô phí bì lấy tất cách chân này rồi dân dị đốt mà hay chân đáy bỏ trở ý bác bó đòi bà rò mà nẹ tam phần nọt bởi vì chân thật bốn khả nạ đai mặc đòi chùm lạch phát phát đầy hơi rồi dân dị đốt cầm phong tại chlông phần mà tôi chỉ lươn bếc kịch ạp toàn của chú rô tự bọc nằm cốt cao rồi dân bàn đà lại đua bọc nằm cô phần mầm phần bọc nằm thân ở bàn đà lại bay cơ ba hô chiếm phạm nẹ bạc mà tôi phim phim này cả lành cắt hết chân này nẹ rùm đầm nà pi nẹ tiết ở rô rồi bột ngôn hay khăn ông mà nẹ chà bà rõ ở hai khu nông nông bà rõ mà nẹ nóng bàn tôi được pháp bà rạp mật phẹp rụi hai co phần lọc phát đột phát đăng tàng pi nẹ tè mật đoàn tứ cô trê rồi dân phần cửa dựa tới phía bán nơi clinic ai kì chùn bà đề mật phẹp mật đoàn cả lãnh cạnh hai bà đề đăng tha chân rôn cửa thường bày nẹ tượng nâng tàu lọc mọc bì đà lên mật đoàn chùm lợi khăn lưu cứ chụp cửa thân nạc của ở rừng thuật bẹp ni chà bà phô bọt miên mà đăng tiệt tha rồi dân dị đột cài bè chầm này ai phọc vinh phải nhật phương bóng tam và bây này bà ta mà rương tiện này cứ chia cả rừng ấy chà đài phẩm rạp dục tháng ngày tì pram này cứ miên cả rừng ấy lếp tháng năm thưa ạ thực hiện năng bì bà rò mà nẹ năng bà chăn bà bốn lếp tháng năm ngồi đếch ọ mà phầy cọp hơi mà cả rừng ấy tiết phật trầy mà nẹ không bà đây lếp tháng năm chết đếch ọ phai phật cọp cả này tìm môi bà rong mà nẹ bố đại xa tay miên bà bôn phát hai phần lãnh khăn bê kron tại khơi mà tốt đục chi tình tâm nâng bà bôn cổ cắt cái đây bà chẳng từ đó thân ạ liệt thân năm ngồi đây chùm nuôi mà phê krop đồng bây phẩm lập khuôn anh hẹt cả ni bàn cả lai nơi vì liên mong bà môi bà lộp tháng ngày tì bàm công phẹ chùm nạch bà khám miên lệch thật nạch nông phúm khó bí krom tì bây phần cắt chả răng chùm rách bí khăn rư phê kèo bà phô bà miên bì bà chìa kà bì phúm chả răng chùm rách bí bà nạch đăng tha bà rõ đại kết khlê phùm rạch chết liệp thân năm phùm lập khuôn nô miên chùm lô phà lý phê bà rõ ở dùm phê bì chân năm chìa chôn chết khám ai ếp lá miên mộc rộ bó đào tình ếch trái hai phân nạ nơi cả lành cắt hát kháng lớn miên bà bôn chùm tui nà rì phê phrey ai dụng đập rằm bây chân năm miên mộc rộ bó chì kà mà kà rà nê rung chạ kết đê limit thích miên con phrey mà nè khó ban phùm rạch chết
ទីមួយណែអបច្ច័នអញ្ចឹងអបច្ច័នអញ្ចឹងខ្ញុំមកខ្លាយដែរគាត់ណាគាត់តែដើរចិត្តក៏បច្ច័នដែរចុះឲ្យអត់ដឹងខ្យល់អីទៅដើរចិត្តគេចៃដន្នណាមួយនឹងមិនទៅលេងមកដៃមកបែកច្រមុះបាត់ទៅគាត់ណាត់ដើរចិត្តក៏បច្ច័នដែរទីទៅវិញ មកហើយនឹងមកហើយនឹងមានកើមបួនអញ្ចឹងមកហើយនឹងគឺថាអាចថាមានមកហើយយកតិចណាស់មានបានដប់ផងទេលោកអើយគេប៉ិតបងៗបរោះគាត់ថាអូយម៉ែវាទៅណាទៅទៅប៉ុន្តែមិនមែនទេមិនតាន់ដល់ពេលប្រសិនបើជន់ណាម្នាក់គាត់លេងសើចចង់ដឹងថាប្តីនឹងប្រច័នប្រពន្ធអត់ខ្ញុំជឿជាក់ថាប្រច័នដូចគ្នាតែគ្រាន់ថាមួយនឹងគាត់មិនធ្វើជាខ្លាំងខ្លាគេហៅថាងប់ងល់រឿងអាប្រច័នហ្នឹងពេកចាបើសិនជាប្រច័នមនុស្សប្រុសខ្លះគាត់ច
ខែហ្នឹងនៅឡើងអូអើណាតែដល់ពេលចាប់ដើមលើសពីមួយឆ្នាំអញ្ចឹងហ្នឹងអ្នកប្រច័ននិយាយអ្នកប្រច័ននេះបើគេអត់អ្នកប្រច័នអាហ្នឹងគេយូរវែងគេយូរវែងណាបើតែថាអ្នកប្រច័នហ្នឹងគឺដល់លើសពីមួយឆ្នាំដែរតែងាប់ណាស់ទ្រុប ចាបាទហ្នឹងអ្នកប្រច័នអញ្ចឹងថាបើគេអ្នកអត់ប្រច័នទេចាធម្មតាបើប្តីគាត់និយាយគាត់ថាអត់ប្រាប់តាមទូរស័ព្ទទៅចាបងអត់បានទៅផ្ទះឯអូនហ្នឹងឯហ្នឹងភ្លាប់អញ្ចឹងទៅនិយាយតែនេះប្រពន្ធប្រាប់មកវិញថាអូនក៏អត់នៅដែរបងអញ្ចឹងអូនអត់នៅផ្ទះដែរនិយាយតាមពិតទៅដូចចាប្តីប្រពន្ធមីងខ្ញុំចានៅខាងតកែវវិញនិយាយឲ្យគេគាត់បន្តិចប៉ាធ្វើថាប្រច័នប្រអប់ចាំប្តីអត់បងអើយទៅណាទៅទៅខ្ញុំរងថ្ងៃខ្ញុំមិនទៅប្រច័នទេលេងហ្វៀបគាត់តែគេឈរថានៅតែបើកឡានមានហ្វ្រេជីក្នុងឡានហ្វ្រេបថ្ងៃស្អែកដាក់កបិតទៅតាមកបោកមកអត់ប្រច័នទេរមត់អត់ប្រច័នទៅពេលឲ្យហ្វ្រេកបិតនៅតាមកបោកតាហ៊ានឃើញកាប់មក
ត្រង់ចឹងចឹងគាត់លើកឡើងចេះគាត់ថាបងនៅប្រច័ន្ទគាត់អីទេនៅផ្ទះដីយើងទៅនៅខែផ្ទះដីគេតែកម្រធ្វើបានយើងធឿនចឹងទៅបានវាសេចក្តីសុខកើតមាននៅក្នុងគ្រួសារបដ້ອຍគាត់ទៅឲ្យគាត់មានសេរីភាពច្រើនទៅបាទគាត់គង់តែគិតទេហើយតាមពិតទៅវាឃើញមនុស្សប្រុសកាលណាបើសិនជាប្តី ចិត្តតដល់អត់សូវចូលផ្ទះហើយនឹងអត់ចេះតែមើលយកចិត្តទុកដាក់ជាមួយនឹងប្រពន្ធនៅកិច្ចការផ្ទះដល់យើងឃើញថាប្រពន្ធនៅតែល្អជាមួយយើងចាចានៅតែល្អយូរយូរវាទៅជាយើងអាណិតវិញចាចាគួរណាធ្វើបាបគ្នាសោះអញហើយតែខាងហ្នឹងអានឹងបរោះដែលចិត្តនឹងដូចខ្ញុំឯណាថាមែនមែន អត់ទេខ្ញុំទៅហ្វាវចាព្រោះដៃគូខ្ញុំនេះគឺខ្ញុំទៅហ្វាវហ្មងថាទៅក្រៅហ្វ្រេច្រើនណាស់តែនៅពេលនេះចិត្តតាមដានឯណាទៅទៅជ្រៀងរ៉ាអូខេយ៉ាងមានហ្នឹងណាអត់មានហ្នឹងអាណាអង្គុយមួយជ្រូកអត់មិនទេវិញបងប្អូនទៅជ្រៀងសុបាយអាហ្នឹងគេទៅតែមានគួយសុបាយហើយ ឥឡូវកាលាមកដឹងខ្ញុំមានស្រីណាទៀតចេះថាទៅបាទចាតែតែប្រកែកអីទេថាកណ្ណាទៅជ្រៀងគឺទៅអង្គុយលេងជាមួយគេសើចលេងសប្បាយបាទគឺបរោះគ្រប់រូបគាត់អញ្ចេះបានន័យថាបើយើងទៅមានខាងក្រៅអានឹងជារឿងធម្មតាទេប៉ុន្តែពេលដែលនេះគឺមានពេលសម្រាប់ប្រពន្ធគាត់មិនប្រែប្រួលអតចរិតគាត់បានន័យថាគាត់ស្រឡាញ់ប្រពន្ធគាត់នៅតែស្រឡាញ់រឿងខាវតែគឺគាត់រឿងខាវតែបានន័យថាការងារគាត់ធ្វើធម្មតាអញ្ចឹងល្អមែនចាប្រែប
Ta cùng dây rương xây chân bị Rốt lý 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 Khi nè tam đá này thì em đang biết đấy chứ không? Chà chưa kẹp bóng ông phải phải trong đá Chà Ai bu ai bu mà nè nó còn bu ngon côi nó còn thăm mực vì nè Ồ dây mà từ dưới từ Đâu sạch rương ai nhờ mong vậy Mà đâu sạch rương nó mong Chà À lấy dương to Ồ tẹt đầy mùi mà đâu sạch rương Dương to cho tới cạn này Chà là dương to cho tới cạn này mùi tiệt cư Phật rây mà nè quạt khăn Phật đây miên phầy Chà Vâng ស្ត្រីម្នាក់នេះគាត់ខឹងប្តីមានស្រីគាត់ដាក់ចិត្តលៀបថ្នាំជាតិដែកនិងអស់40គ្រាប់ដើម្បីធ្វើអត្តឃាតមិនបានសម្រេចចាហេតុការណ៍នេះភ្នាក់ផ្អើនៅម៉ោង 9 ឆ្នាំថ្មីបានលេបថ្នាំជាតិដែកអស់5គ្រាប់ដើម្បីធ្វើអត្តឃាតត្រូវបានអ្នកជិតខាងដឹងតនដឹកតាមម៉ូតូបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យប្រកបសមាឲ្យគ្រូពេទ្យលាងក្រពះជំរះជាតិពុលរួចហើយក៏បានត្រឡប់ទៅផ្ទះវិញទៅបាទមិនប្រុសណាចាមិញមិញខាងប្រុសស្រីបាទបាទអញ្ចឹងដើម្បីចែកឲ្យវាស្មើគ្នាណាបាទមកយកឡែនអើយបច្ច័នឯគាត់ឡែនអា บ่าจังมาดำไปใจเอาเวสมาคืนนะบ่ามายาหลายเอ้ยบ่จันไอ้กอดละหลานบ่าบ่าซั่นสิชื่อจับถึงຫມိတ်ตุบจัดឲ្យบ้านนะก็มาถือบาปខ្លួនឯងនាងជាកម្មករកាត់ដេផងមែនទេចាចាហើយឥឡូវទៅរឿងរាវជាមួយប្តីប៉ុន្តែឥឡូវ บ้านรวยพดรวยวัดนะโชเบอร์ไงคร้อยกลมเล็บนัดทนามเชียดได้ว่าถ้าสู้เล็บเล็บได้มองมาเล็บทนามเดี๋ยวสิบุเล็บได้บีเล็บอรุ้ยโอ้ในบัฟฟันจะเล็บได้อะครอบได้ตุยตุยรู้ที่ผมดังมาจังนะไปตันเนียนะบ้านจังบ้านเล็บทนามเชียดได้เต้นะเล็บเล็บได้เต้า บ่าอกุนตัวแต่ในชนใหญ่เลงเด้ไงเลงเจอในความสมบัยแต่จับดำตะโบงนู้นนะมันเรื่องประจันปีนะสัตว์แต่เรื่องประจันมองบ่าต่ออกุนเราเนี่ยสมเปลสำหรับมันใจสั่นมาติดเตี้ยจึงเวิร์ลมุกชุกเนี่ยประต่อเถิดบ่า